នេះជារូបភាពវីដេអូដែលអាត្មាភាពថតជាមួយនឹងញាតិញោមពុទ្ធបរិស័ទទាំងអស់នៅក្នុងថ្ងៃប្រារព្ធកម្មវិធីបុណ្យការប្រាក់សាមគ្គីនៅក្នុងវត្តភ្នំត្រែល ស្ថិតនៅក្នុងឃុំភ្នំកុង ស្រុកអង្គរជ័យ ខេត្តកំពត។ គ្រប់ចឹងកម្មវិធីបុណ្យនេះប្រារព្ធធ្វើនៅថ្ងៃទី27 ថ្ងៃអាទិត្យ ប្រៀបផ្ទឹមបាហើយឥឡូវញោមហើយឃើញថាញាតិញោមបានអញ្ជើញចូលរួមបានច្រើនកក តាំងពីរាប់បាតព្រះសង្ឃ និងចូលរួមសូត្រមន្ត និងសម្ដែងពធទេសនា ឃើញថាទឹកមុខញាតិញោមម្នាក់ម្នាក់សប្បាយចិត្តត្រេកអរ និងរីករាយជាក្រៃលែង។ អាត្មាហ្នឹងក៏សប្បាយចិត្តដែរញោម បងឃើញញាតិញោមមកច្រើនចេះហើយ។ នេះប្រពន្ធអាចារ្យញោម បងមិញហ្នឹងប្រពន្ធអាចារ្យឲ្យគាត់ដាក់អាត្មា1000ទៅ គាត់ដាក់តែ500ទៀត អាត្មាឲ្យដាក់1000ទៅគ្នាឯងទេ ព្រោះញាតិញោមខាងមុខនេះគាត់នៅខាងផ្សារតានីយើងទេ រិទ្ធស្ដើង ព្រះសង្ឃចំនួន120អង្គញោម ព្រោះ120អង្គ។ អានេះញោមនេះអាជីវករលក់មាសនៅផ្សារតានី បងនេះអ្នកភ្នំត្រែល បងញោមខាងភ្នំត្រែលយើងទេ។ នេះញាតិញោមមកពីខាងខាងស្រីសន្ធរ ខេត្តកណ្ដាលនោះ បងសិទ្ធរកណ្ដាលនោះហើយ។ ព្រះសង្ឃច្រើន ញោមក៏ច្រើន អាត្មានឹងក៏សប្បាយចិត្ត ញោមនឹងក៏សប្បាយចិត្តដូចគ្នាបង។ ហើយញោមខាងនេះក៏ជាអ្នកភ្នំត្រែលដែរបង ហើយញោមនេះផ្សារតានី នៅផ្សារតានីយើងទេញោមខាងនេះព្រោះអញ្ចឹង។ នេះញោមនេះប្រពន្ធ PM ញោមនេះប្រពន្ធ PM នេះ ហើយខ្ញុំដល់កនិយាយថា ឌីគុណខ្ញុំកណាដាក់1000ហើយ ព្រោះសុខសប្បាយទាំងអស់គ្នា។